បាទសូមជំរាបសួរដល់បងបងបងអូនលោកតាលោកយាយប្រិមិត្តយើងដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដែរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅថ្ងៃនេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC ក៏មានប្រធានបတ်មួយទៀតលើកយើមកឲ្យជំរាបជូនប្រិមិត្តយើងទាក់ទងរឿងរ៉ាវសុខភាពប្រធានបတ်ពិសេសមួយនេះទាក់ទងនឹងជំងឺខាន់ស្លា បាទជំងឺខាន់ស្លាក់ណាប្រហែលជាបងបងពុកម្តាយលោកតាលាយនឹងធ្លាប់បានដឹងបានលើណារួចមកហើយជំងឺនេះណាពីមុននឹងសំបោបាទពីមុននៅកាលពីចំណွန်មុននោះណាច្រើនច្រើនណាជំងឺហ្នឹងប៉ុន្តែឥឡូវនេះវាដូចជាមិនស្ូវមានលើទេមួយមួយណាមិនស្ូវមានទេពីព្រោះការយល់ដឹងពីជំងឺហ្នឹងក៏ច្រើនហើយជាពិសេសមានឆ្នាំដើម្បី ត pues ុបតុលការពីបន្តែទោះបីយ៉ាងណាក៏ដោយក៏នៅមានការខ្វះចន្លោះសម្រាប់បងប្អូនប្រជាពលរដ្ឋខ្មែរយើងមួយចំនួនដែលគាត់អត់បានដឹងដែរពេលខ្លះបាទអញ្ចឹងក៏អាចនឹងគ្រោះថ្នាក់ដោយមិនដឹងខ្លួនណាដោយសារតែមិនបានដឹងនេះឯងអញ្ចឹងខ្ញុំបាទថ្ងៃនេះលើកប្រធានបទនេះយកមកជម្រាបជូនទៅតងនូវជំងឺខាន់ស្លាក់ណាដែលប្រសាអង់គ្លេសហៅថា diftheria ណា diftheria ណា បាទអញ្ចឹងជំងឺខានស្លាក់យ៉ាងណាគេបាននឹងធ្វើកាពិព័រណ៍ពញ្ញុលបង្ហាញហើយជាពិសេសតើត្រូវដោះស្រាយយ៉ាងណាបាទប៉ុន្តែមុននឹងចូលប្រធានបတ်ក៏សូមជម្រាបជូនដែរថាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន NBC យើងមានប្រព័ន្ធផ្សព្វផ្សាយតាមរយៈ YouTube បាទតាមរយៈ YouTube បាទ YouTube ហ្នឹងគឺបងបងបងប្អូនអាចអាចអាចចូលមើលនៅ Channel របស់ក្រុមហ៊ុន NBC ហ្នឹងគឺ NBC ពនលឺសុខភាពបាទ EBC ពនលឺសុខភាព EBC ហ្នឹងជាភាសាអង់គ្លេសនៅ EBC ហ e ្នឹងណាហើយដកឃ្លាបន្តិចទៅអក្សរខ្មែរវិញសរសេរជាអក្សរខ្មែរវិញដាក់ថាពនលឺសុខភាពបាទអញ្ចឹង EBC ពនលឺសុខភាពណានៅក្នុង YouTube ហ៎បាទហើយចំណែក page Facebook page ហ្នឹងក៏ EBC ពនលឺសុខភាពដែរបាទអញ្ចឹងចូលមើលក្នុង Facebook page ក៏មានក្នុង YouTube ក៏មានណាມັນចំទាស់តែងាយស្រួលហើយ page មួយទៀតឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺ Pang Le Hou បាទ Pang Le Hou ហ្នឹងគឺយើងសរសេរជាភាសាឡាតាំងបាទអាយ search រកមើលគឺ P A N G ណា P A N G ដកឃ្លេតិចទៅ L E H O U V ណា L E H O U V បាទអញ្ចឹង Pang Le Hou នេះគឺជា Facebook របស់ខ្ញុំបាទ បាទហើយក្រុមហ៊ុន EBC ណាក្រុមហ៊ុន EBC ជាក្រុមហ៊ុនមួយដែលមានបទពិសោធន៍នៅក្នុងការដោះស្រាយផ្នែកខាងជំងឺរាមរាយទូទៅនឹងជាង20ឆ្នាំហើយបាទដោយដោះស្រាយយើងប្រើប្រាស់ផលិតផលបែបធម្មជាតិមិនប៉ះពាល់មានតែជួយណាបាទអាចដំណាក់តំណងបើសិនបងបងបងអូនបានមើល YouTube នឹងហើយ ណ៎ពាក់ព័ន្ធនឹងជំងឺទូទៅរ៉ាំរ៉ៃដែលខ្ញុំបានលើកជាបេតិកភណ្ឌហ្នឹងហើយចង់តក្កតងគឺតក្កតងក្រុមហ៊ុន NBC នៅផ្ទះលេខ266ផ្លូវលេខ150បាទក្រឡយពេតលុកសងចម្ងាយប្រហែលជា250ម៉ែត្រណ៎ក្រឡយពេតលុកសងឬក៏ពេតប្រកុសសម័កណ៎អាចដំណាក់ដំណងមកប្រព័ន្ធទូរសាពមាន3ប្រព័ន្ធបាទប្រព័ន្ធទូរសាពមានលេខ012ឬក៏015 កតុយនឹងដូចគ្នាទេគឺ98 11 25 98 11 25មកខ្សែទៀត088បាទ088ហ្នឹងថែមលេខ8មួយទៀតកតុយដូចគ្នាទៀតគឺ98 11 25បាទ98 11 25បាទបាទអញ្ចឹងនេះជាប្រព័ន្ធទូរគមនាគមន៍បាទឥឡូវយើងចូលទៅដល់ជំងឹណាប្រធានប័ត្ររបស់យើងបាទជំងឹខាន់ស្លា ណ៎បងៗបងប្អូនធ្លាប់លើហើយខណ្ឌស្លៈខណ្ឌស្លៈនឹងចាស់ចាស់ពីដើមសម្បូរកើតបាទមានកងខ្ញុំបាទកងខ្ញុំជំនន់យូរហើយខ្ញុំមិនទាន់គាត់ទេបាទកងនឹងដូចជាកងរបស់ម្ដាយទៀតនោះកងទួតនោះគាត់កើតតែជំងឺហ្នឹងបាទជំងឺខណ្ឌស្លៈហ្នឹងបាទហើយសមែសមែស្លាប់យកដល់បងបាទព្រោះហ្នឹងស្ទះពងកណាបាទស្ទះពងកស្លាប់ ស្លាប់ភ្លៀមអត់មាននៅយូរទេហើយកូនចៅអីមិនបានដឹងហ្នឹងគឺស្លាប់អញ្ចឹងជំងឺភ្លៀមភ្លៀមនេះច្រើនអញ្ចឹងឯងចាំមើណាជំងឺដែលនៅស្ងៀមស្ងៀមស្លាប់ហ្នឹងវាមានវាមានជំងឺមួយចំនួនដូចជាជំងឺអីជំងឺកៀងបេះដូងណាជំងឺអឺដាច់តរសៃឈាមគូក្បាលឬស្ទះសរសៃឈាមគូក្បាលហ្នឹងណាហើយជំងឺខាន់ស្លាប់នេះពីរ ណ៎ជំងឺខានស្លាប់ទី3ខ្យល់កហ្នឹងក៏វានៅក្នុងរឿង ꙃ ពេដងហ្នឹងដែររឿងខ្យល់កហ្នឹងណាបាទក្នុងក្នុង ꙃ ពេដងហ្នឹងតែមួយទេបើនិយាយទៅគេមិនយល់ថាខ្យល់កអញ្ចឹងបិណ្ឌជំងឺដែលស្លាប់ភ្លាមភ្លាមមរម្ពេកហ្នឹងវាច្រើនជំងឺហ្នឹងដែលនៅស្ងៀមស្ងៀមវាស្លាប់យកបដោយ ꙃ យកបដោយព្រោះអាជំងឺខានស្លាប់នេះក៏អញ្ចឹងដែរណ៎ពួកវាស្ទះពងកនេះស្ទះទៅដកទាំងហើបអត់ចេញទេណាអញ្ចឹងមនុស្សយើងទៅដកទាំងហើបអត់ចេញច បងៗបងប្អូននៅខាង YouTube នេះអាចមើលបាទរូបភាពហ្នឹងឯងកៅខាន់ស្លាណៃក្នុងកណាវាកោសេកាវាងប់ហើយវាបកើតអាសត់តបស្្អិតអាអាសត់តបស្្អិតហើយទៅជាពពុះទៅជាផ្សិតនៅក្នុងកហ្នឹងចិត្តក្នុងកតែម្ដងជំងឺហ្នឹងមិនតាន់ហ្នឹងអត់បានទេมันអាចនឹងធ្វើបរិហេតបាននេះគ្រូថ្នាក់ជំងឺហ្នឹងបើសិនបើសិនយល់អានឹងយើងអាចដោះស្រាយនៅផ្ទះ ណ៎ដើម្បីដើម្បីតន់ពេលពលាកុំអោយបកគូធនាគារនេះតិហៅយល់ណាប៉ុន្តែភាកច្រើនមនុស្សវត្តយល់អត់យល់ហ្នឹងបើគូធនាគារចឹងហើយបានថាចំណេះដឹងផ្នែកសុខភាពគឺជារឿងសំខាន់បាទអញ្ចឹងយើងយើងមើលថាតើជំងឺខាន់ស្លាក់ហ្នឹងវាតេតតុងបំពុងកហ្នឹងយ៉ាងម៉េចភាសាអង់គ្លេសហៅថា diftheria ណ៎ diphtheria ភាសាអង់គ្លេសបាទជំងឺខាន់ស្លាក់ជាប្រភេទជំងឺរលាកធមុតធង រលាកបាទរលាកហ្នឹងរលាកធ្ងន់ធ្ងរបង្កឡើងដោយពពួកបាក់តេរីច្រើនឈ្មោះថា Coryneobacterium deepseria ណាប្រភេទដាក់នេះឈ្មោះឈ្មោះបាក់តេរីបាក់តេរីហ្នឹងមិនតែមួយទេមិនតែមួយច្រើនមកចម្រុះគ្នាហ្នឹងមកបាទមកដុំធំចឹងទៅមកខ្សែធំចឹងទៅណាអាហ្នឹងណាហើយអ្នកវានៅវានៅកาะសញ្ញានៅពង្កហ្នឹងណាកาะនៅពង្កហ្នឹង បួអាជំងឺហ្នឹងតាមពិតវាឆ្លងតាមផ្លូវនឹងហើមឆ្លងតគ្នាណាខានស្លាក់ហ្នឹងមិនមែនអត់ឆ្លងទេណាឆ្លងអាហ្នឹងឆ្លងតាមរយៈទឹកបាត់ឆ្លងតាមរយៈកដាស់ឆ្លងតាមរយៈផ្ដាសស្រាយដោយយើងឆែកឆែកអីចឹងណាក្អអីចឹងណាបាទហ្នឹងឆ្លងតាមព្រោះអមេរិកវាមែនវានៅក្នុងពង្កយើងហ្នឹងតែបងបាទនៅតែនឹងឲ្យយើងក្អទៅទៀតទៅដល់អ្នកណាដែលគាត់ស្រូបចូលអាហ្នឹងគឺឆ្លងហើយជំងឺហ្នឹងណាចឹងស្ដាប់ឲ្យតាន់ បាទប្រភេទជំងឺខាន់ស្លាក់នេះគឺជាប្រភេទជំងឺដែលបង្កឡើងដោយនៅពពួកបាក់តេរីចរើនបាទបាក់តេរីហ្នឹងមិនមែនតែមួយពីរបីទេបាក់តេរីចរើនហ្នឹងទៅណ៎ឈ្មោះហៅថា Corynebacterium diphtheriae ណ៎ដែលបង្កកើតជាតិពុលខ្លាំងបាក់តេរីបង្កកើតជាតិពុលបាទជាតិពុលខ្លាំងតែម្ដងណ៎ពពួកបាក់តេរីហ្នឹងវាបញ្ចេញជាតិពុលមក network ឲ្យអ្នកជំងឺរងគ្រោះប៉ាតេរីនេះអាចឆ្លងតាមរយៈផ្លូវដង្ហើមដូចជាក្អកឬកណ្ដាស់បាទអញ្ចឹងអញ្ចឹងស្ដាប់ឲ្យផ្ទៀងគ្នាណាប៉ាតេរីប្រភេទហ្នឹងគេហៅថាเอ่อ Corynebacterium diphtheriae ហ្នឹងអាហ្នឹងវាបញ្ចេញជាតិពុលហើយជាតិពុលហ្នឹងទៅបំផ្លាញកោសិកានៅក្នុងច្រមុះនៅក្នុងបំពង់កនៅក្នុងមាត់យើងនឹងតែម្ដងអូខេណាភ្នាក់ងារវានៅទៅនឹងបាទភ្នាក់ងារវាធ្វើទុកត្នងខ្លាំងហើយដល់អញ្ចឹងទៅទៅងាប់កោសិការបស់ហ្នឹង ណេះទីពតកើតទៅជារឿងធនធរណាបាទអញ្ចឹងស្ដាប់ឲ្យទាន់ណាកែលោកបងបងអូនៗកឡងមកធ្លាប់តលើពាកថាជំងឺខានស្លាក់ខានស្លាក់ហ្នឹងបើមិនដឹងថាជំងឺហ្នឹងរបៀបម៉េចប្រភេទយ៉ាងម៉េចណាហើយក៏មានវិធីនៃការទប់ទល់ដោះស្រាយយ៉ាងម៉េចណាអញ្ចឹងអាចបដិដោយរហូតទៅដល់គ្រោះថ្នាក់ក៏មានដែរបើពីដើមស្លាប់ណាកើតជំងឺហ្នឹងស្លាប់ស្លាប់ភុយណាបាទស្លាប់ភុយណានៅពីដើមហ្នឹងសបោហើយបើតាមអវ័យដែល ច <Sess> ាស <Sess> ់ច <Sess> ាស់ពីដើមគាត់និយាយហ្នឹងគឺថាអូកើតភូមិគ្នាទៅបាទកើតភូមិណាឆ្លងគ្នាចោលធម្មតាពីអ្នកពីដើមគាត់មានដឹងអីគាត់អាចមានយល់ដឹងពីរឿងជំងឺណាចាស់ចាស់ពីដើមហ្នឹងអញ្ចឹងគាត់ចាស់ចាស់ជុំគ្នាយុបយុបឡើងជួបបរិយណាឬក៏មានតែមានអីចឹងជុំគ្នាវិភាក្សារឿងនេះរឿងនោះណាចាស់ពីដើមនេះឆ្លងភូមិមួយតមួយណោបាទនៅស្រុកស្រែជនបទហ្នឹងហើយតមានម្នាក់កើតឆ្លងទៅម្នាក់ ណ៎បន្តិចយូស្លាប់នេះបន្តិចស្លាប់ឯនោះតិចស្លាប់ឯនេះផ្អើលពេញទៅភូមិហ្នឹងណ៎រឿងពីដើមហ្នឹងអញ្ចឹងណ៎ប៉ុន្តែឡូវនេះដោយសារវិទ្យាសាស្ត្រគេសិក្សាស្រាវជ្រាវឃើញអញ្ចឹងក៏មិនស្ូវមានជំងឺនឹងកើតឡើងប៉ុន្តែវាមានមួយមួយដែរមិនអត់ទេណាមានមួយមួយអញ្ចឹងដែរអញ្ចឹងយើងយើងដឹងហើយយើងស្គាល់ពីរោគសញ្ញាណ៎ដើម្បីយល់អញ្ចឹងស្ដាប់ឲ្យទៀងជំងឺខានស្លាប់ជាជំងឺដែលបកកោឡើងដោយពពួកបាក់តេរីឈ្មោះហៅថា Corynebacterium ដែលសេរីណាឈ្មោះបាក់ប៉ាទ្រីនឹងគឺច្រើនតែឈ្មោះរបស់អ្នករលឃើញនឹងទេអ្នកវិទ្យាសាស្ត្របើនិយាយទៅគឺច្រើនដាក់ឈ្មោះគេអញ្ចឹងណាឬក៏ឈ្មោះអីមួយអញ្ចឹងទៅភាកច្រើនឈ្មោះមនុស្សនឹងតែម្ដងបាទប៉ាទ្រីនេះវាជញ្ជិតពុលណាប៉ាទ្រីវាជញ្ជិតពុលវាវាបញ្ជិតជញ្ជិតពុលអញ្ចឹងអាចជញ្ជិតពុលនឹងវាអត់បកកោការរលាកទេឬក៏អាចថាបកកោការរលាកដែរប៉ុន្តែការរលាករបស់វាដោយជញ្ជិតពុល ណែណែវាចម្លែកជាអាកប៉ាតេរីខ្លះវាអត់បច្ចេកញជាតិពុលតែវាបកកោការរលាកតែម្ដងអាហ្នឹងមិនសូវខ្លាំងទេបាទនេះខ្លាំងណែប៉ាតេរីហ្នឹងខ្លាំងណែខ្លាំងតែបច្ចេកញជាតិពុលឯជាតិពុលហ្នឹងគឺអឺបំផ្លាញបាទបំផ្លាញកោសិកាភ្លៀមភ្លៀមតែម្ដងអត់មាននៅយូរទេអាហ្នឹងអត់មានអូវប្លាយរອບខែរອບឆ្នាំទេណាបាទក្នុងរយៈពេលតែមួយទឹកពីអាទិត្យយ៉ាងយូរកន្លះខែ10ថ្ងៃឯហ្នឹងណែអញ្ចឹងប៉ាតេរីហ្នឹងគឺបច្ចេកញជាតិពុលហើយ បាទថ្មប៉ាតេរីឆ្លងតាមរយៈផ្លូវដង្ហើមតាមរយៈក្អកឬកដាស់អីជាដើមឡាក់ណាបាទអញ្ចឹងប្រយ័ត្ននេះយើងឃើញអញ្ចឹងទេបាទបងបងប្អូននៅខាង YouTube ហ្នឹងអាចមិនឃើញឃើញឃើញសនៅក្រៅអំពុងកបាទយើងអាចបើកអំពុងកមើលទៅឃើញសសហ្នឹងគឺអីសហ្នឹងគឺងប់កោសិកាហ្នឹងហើយអាហ្នឹងផ្សិតទៅសត្វផ្សិតដែលវាងប់កោសិកាធម្មតាស្បែកសាច់យើងវាកោសិកាអញ្ចឹងដកប៉ាតេរីបញ្ចេញជាតិពុល ជាតិពុលនឹងទៅបំផ្លាញកោសកានងាប់ហ្មងអត់មានខោយហ្នឹងអត់មានខោយងាប់យោហ្មងហើយដល់ងាប់ទៅកោសកានហ្នឹងវាអឺវាចាប់ដើមបើងាប់ច្រើនដល់ងាប់ច្រើនវាចាប់ដើមគេហៅថាកើតទៅជាផ្សិតហ្នឹងកើតទៅជាផ្សិតផ្សិតហ្នឹងសតបតតតគ្នាហើយវាណែនពងកណាណែនពងកហ្នឹងគឺពេលណាដែលយើងដេកពេលណាយើងដេកអញ្ចឹងទៅយើងអត់ដឹងខ្លួនណាហើយវាបើកទៅជាពេតប៉ោង ណ៎ធម្មតាវារួមតូចតែការរួមតូចវាមានផ្សិតហ្នឹងហើយវាបកកើតទៅជាពេតប៉ោហ្នឹងណាបកកើតជាពេតប៉ោហ្នឹងស្ទះគឹបបកាច់ដាច់ខ្យល់បណ្ដោយណាអាហ្នឹងបើសិនជាយើងភ្នាក់ដឹកខ្លួនអត់អីឯងភ្នាក់ដឹកខ្លួនយើងជិះអូខ្យល់ផ្លុំពេតប៉ោជិះយិងអញ្ចឹងណាហើយដល់ពេលអត់ដឹកខ្លួនដែកទៅទៅបណ្ដោយក៏មានដែរហ្នឹងបាទអញ្ចឹងហ្នឹងឲ្យយល់ណាជំងឺខាន់ស្លាក់ហ្នឹង ឥឡ <mius> ូវន hmm. ិយ to... ាយពីរោគសញ្ញាបាទរោគសញ្ញាជំងឺខាន់ស្លាក់ណាមានហើមគូនកដៅណាមានមានមានស្នាមអតិស្រ័យមានស្នាមច្នះមើលគេបាក់កំពង់កមើលអាហ្នឹងបាទមានស្នាមពអសនៅខាងក្រៅនៃកំពង់កស្នាមហ្នឹងគឺស្នាមអីស្នាមរលាកដែលងាប់កោសិកាអាមួយរលាកដែលអត់ងាប់កោសិកាអាហ្នឹងក៏ហោមក៏ហោមសាច់ហ្នឹងណាហើយដល់ពេលរលាកដែលងាប់កោសិកាអត់ក៏ហោមអីសអ ណ៎អសនៅផ្នែកក្រ ாய் អំពងកអញ្ចឹងខាងវិទ្យាសាស្ត្រពេទ្យគេគេមើលហើយបាទមើលថាតើរលាកនឹងរបៀបម៉េចណ៎អញ្ចឹងរលាកភាកច្រើនប្រកលឡងដោយប៉ាតេរីដូចគ្នាអញ្ចឹងប៉ណ្ណតែមិនឈ្មោះប៉ាតេរីនឹងទេណ៎រលាកភាកច្រើននឹងគឺរលាកអឺមិនមែនដល់ថ្នាក់ងាប់កោសេកាទេបាទប៉ណ្ណតែអាខាន់ស្លាក់នេះរលាកដោយងាប់កោសេកាតែម្ដងអញ្ចឹងយើងអាចមើលទៅខុសគ្នា អ្នកចូលគ្នាយ៉ាងម៉េចចូលគ្នាអាមួយរលាកបែបក៏ហមសាច់នឹងរលាកកំហមពង្កហ្នឹងណាអាហ្នឹងគេហៅរលាកពង្កធម្មតាដូចជាផ្ដាសាយដូចជាអីចឹងណាប៉ុន្តែអារលាកដោយជំងឺខាន់ស្លាក់នេះអត់ទេណាអត់អត់សទេទៅអត់អត់កំហមទេទៅជាសទៅវិញណាស្ដាប់ឲ្យផ្តហ្នឹងឲ្យយល់ទៅជាសទៅវិញណាហើយសហ្នឹងគឺដោយសារអីសហ្នឹងមិនមែនសបោមិនមែនស្អីទេ ស so, នឹងគឺកោសិកាងាប់នឹងដល់បងបាទកោសិកាដែលវាប៉ះជាមួយនឹងជាតិអ៊ុលបញ្ចេញដោយបាក់តេរីប្រភេទហ្នឹងប្រភេទគេហៅថាកូរីណាកូរីណាបាក់តេរីមអឺឌីវសេរីហ្នឹងណាពពុះបាក់តេរីហ្នឹងអញ្ចឹងវាងាប់អាកោសិកាហើយអាកោសិកាហ្នឹងវាអត់វាអត់គេហៅថាបេះចេញមកឬបេះចេញមកមែនទេណាអាកោសិកាមិននៅងាប់ជាងហ្នឹងដោយយើងដៃយើងអញ្ចឹងអញ្ចឹងជាងកោសិកាកំពុងកហ្នឹង ណ៎ហើយវារលាក់ពុលពុលកៅសានងាប់នៅនឹងងាប់ហើយទៅជាសគេណេះអញ្ចឹងបានគេបើកកំពុងកມືទៅឃើញសមកដុំមកដុំពិសណ៎វាច្រើនទៅច្រើនទៅអាហ្នឹងបាទហើយអាហ្នឹងវាយូរណែនប៉េះវាយូរណែនណ៎ដល់ងាប់ទៅវាបកើទៅជាបိတ်បោមកកើតទៅជាផ្សិតណែនប៉េះឆ្លូកស្លាប់អាហ្នឹងឆ្លូកស្លាប់ណ៎បាទអញ្ចឹងយើងមើលតាមហ្នឹងអញ្ចឹងមើលឲ្យតន់រុកសញ្ញាអញ្ចឹងណ៎អាហ្នឹងកែលោថានៅផ្ទះនៅអីអញ្ចឹងទៅពេលខ្លះ យ uh, co.. co.. ើងក croon, -uh ៏បាទពេលខ្លះយើងក៏អាចមើលទៅកូនចៅអីណាអាហ្នឹងជំងឺហ្នឹងកើតចាស់ក៏មានក្មេងក៏មានមិនថាចាស់ថាក្មេងទេណាបាទយើងអាចមើលទៅហើយបើសិនយើងមើលទៅឃើញលក្ខណៈអញ្ចឹងអញ្ចឹងអាហ្នឹងយើងគัวតែអឺរស់រងហើយបាទគัวតែរស់រងហើយបាទនេះចង់បកស្រាយជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាគัวតែរស់រងយ៉ាងម៉េចបាទគេថារស់ស្វ័យរុំអធ្យោបាយដោះស្រាយណា បាទកៃលូតាំងក៏រលិះពងកធម្មតាតាមពិតមិនមែនទេរលិះដោយខាន់ស្លាក់ណាផ្សេងគ្នាណាប្រយ័ត្នបាទក្តៅខ្លួនក្រុនខ្លាំងណាក្រុនខ្លាំងឈឺពងកណែដូចគ្នាអញ្ចឹងអាឈឺពងកក្តៅខ្លួនគ្រុនហ្នឹងគឺសំដៀងទៅនឹងប្រាសាយហ្នឹងសំដៀងគ្នាអញ្ចឹងបាទហើយកម្ដៅហ្នឹងឡើងខ្លាំងចូល28 29អីហ្នឹងបើយើងនិយាយកម្ដៅណាឡើងខ្លាំងជាងធម្មតាណាអត់ក្តៅ តិចទួចទេណាកណ្តោងឡើងខ្លាំងអញ្ចឹងយើងមើលដែរណាបាទមើលអានឹងចង់បច្ចៈជួនបងបងប្អូនឲ្យជ្រាបអញ្ចឹងឈឺក្បាលបាទឈឺក្បាលហើមកូនកណ្តោតណាឈឺក្បាលហើមកូនកណ្តោអានឹងចង់បច្ចៈជួនឲ្យជ្រាបអញ្ចឹងយើងមើលណាអឺជំងឺហើមប៉ោងហ្នឹងបាទហើមប៉ោងហើមប៉ោងដោយសារអីដោយសារប្រព័ន្ធការពាររបស់យើងហ្នឹងវាបច្ចេញពពុះប្រព័ន្ធការពារហ្នឹងទុបទុបទល់ជាមួយនឹងរឿងហ្នឹង ដែលជាមួយមេរោគអស់ហ្នឹងជាមួយប៉ាតេរីហ្នឹងអញ្ចឹងហើមមកហើមកូនកដៅហើយណាអញ្ចឹងយើងមើលតាមហ្នឹងប៉ុន្តែអ្វីដែលសំខាន់បំផុតយើងបើកពង្គកមើលណាអញ្ចឹងគឺខានស្លាក់ហ្នឹងយើងបើកពង្គកមើលអាហ្នឹងសំខាន់បំផុតបាទអញ្ចឹងស្ដាប់ឲ្យទៀងទាំងអស់គ្នាយើងមើលចំណាំគេហៅស៊ីមថមហ្នឹងទៅរោគសញ្ញាហ្នឹងទៅគ្រុនក្ដៅលើស28អង្សាសេឈឺបំពង់កណាឈឺក្បាលហើមកូនកដៅអឺសួតតែជាសញ្ញាហើយ ណាស់ស្ដាប់ទៅជាសញ្ញាហើយហើយថប់ដង្ហើមពិបាកលេបទឹកមាត់បាទអានឹងចូលសញ្ញាឲ្យដឹងដែរថប់ដង្ហើមដង្ហើមនឹងថប់ព្រោះមូលហេតុឲ្យថប់ដោយសារវាវាផ្សិតនេះផ្សិតអានឹងវាងាប់អកោសកានឹងអាកោសកានៅក្នុងផ្នែកខាងក្នុងនៃពងកយើងនឹងដល់អញ្ចឹងទៅអកោសកាដែលងាប់នឹងវារឹងវារឹងវាកើតផ្សិតនៅតែដឹង អឺយូយូតើណែនប៉េះអំពីពងកហ្នឹងអញ្ចឹងបានរុកសញ្ញាដែលពេទគេអាចដឹងបានខ្លាំងជាងគេបំផុតណាគឺណែបើពងកមើណាគេមើអញ្ចឹងណាហើយរុកសញ្ញាផ្សេងក្រៅហ្នឹងវាជារុកសញ្ញាបន្ទាប់ប្រសុំក៏ឲ្យដឹងដូចនេះប៉ុន្តែកម្ដៅឡើងខ្លាំងហើយឈឺពងកណាអញ្ចឹងយើងមើបងបងបងអូនជាពិសេសមានកូនចៅជំងឺនេះអត់ថាចាស់ថាក្មេងទេណាអាចប៉ះពាល់ទាំងអស់បាទអត់មានចាស់ថាក្មេងបើជំងឺមិនឆ្លង បាទអញ្ចឹងអ្នកណាដែលគាត់ទទួលរងទទួលបាននៅអាតំណក់អឺទឹកមាត់តំណក់ទឹកសំបោដែលកដាស់ដែលដែលផ្ដាសាយយើងទទួលរងដូចអាហ្នឹងมันខុសពីโควิดអីដែរហ្នឹងជំងឺហ្នឹងស្ដៀងនឹងអញ្ចឹងបាទគាត់តែមេរោគវាផ្សេងផ្សេងគ្នាអីចឹងណាវាអត់ខុសពីជំងឺផ្ដាសាយអត់ខុសពីជំងឺโควิดអត់ខុសពីជំងឺរបេង ណ៎វាសតឆ្លងតាមផ្លូវដង្ហើមនឹងដូចគ្នាគ្រាន់តែមេរោគវាខុសគ្នាហើយការវាយបាហាទៅលើអឺរាងកាយគឺខុសខុសគ្នាតែដូចប៉ុន្តែបើយើងប៉ិនិតមើលទៅស្តៀងកូវីដដែរបាទពីព្រោះហេតុអីវាស្តៀងវាអាចធ្វើទុកគំពងកអញ្ចឹងដូចគ្នាហើយក្តៅខ្លួនអញ្ចឹងដូចគ្នាណ៎ហើយនេះធ្វើទុកគំពងកប៉ុន្តែវាមិនមិនវាយបាហាទៅដល់សួតទេសំខាន់វានៅក្នុងគំពងកនេះបើកូវីដវាយបាហាទៅដល់សួតណ៎វាខុសគ្នាអញ្ចេះទៀត បាទអញ្ចឹងអញ្ចឹងជំងឺខានស្លាក់នឹងរោគសញ្ញាអញ្ចឹងណាបងបងប្អូនឲ្យឥឡូវយើងចូលទៅដល់ថាភាពគ្រោះថ្នាក់នៃជំងឺខានស្លាក់តើគ្រោះថ្នាក់យ៉ាងម៉េចហ្នឹងខ្ញុំមកខ្ញុំបានបញ្ញល់បាញ់មិនអញ្ចឹងអានឹងគ្រោះគ្រោះថ្នាក់អានឹងមិនបានទេអានឹងយើងតាមកើតជំងឺខានស្លាក់របស់ខ្ញុំនិយាយជាងពីដើមគឺស្លាប់បាទស្លាប់ពីដើមពីដើមវាអត់មានធ្នាំហើយវាអត់មានវិធីសាស្ត្រអីដែលត្រូវជួយណា បាទអញ្ចឹងភៀបគ្រោះថ្នាក់នៃជំងឺខាន់ស្លាក់ជំងឺខាន់ស្លាក់នេះមានភៀបគ្រោះថ្នាក់ខ្លាំងដោយសារតែប៉ាតេរីប្រភេទនេះបបញ្ញេញជាតិពុលខ្លាំងហើយជាតិពុលនេះអាចសម្លាប់កោសេកានៅក្នុងច្រមុះនិងនៅក្នុងពំពង់កបាទអាចជាតិពុលនឹងវាខ្លាំងជាតិពុលចេញចេញដោយកោសេកាហ្នឹងពួកអាអាកោអាមេរុកអស្ចារ្យអាស្រ័យប៉ាតេរីហ្នឹងណា បាទជាតិពុលតែចេញដោយប៉ាធារីនឹងជាតិពុលមកខ្លាំងហើយជាតិពុលនឹងគឺទៅសម្លាប់ហ្មងមិនមែនធ្វើបង្អន់នេះអានេះទៅសម្លាប់មីរូបទៅសម្លាប់ពពុកោសកានៅកំពង់កហ្នឹងបាទហើយអញ្ចឹងកោសកានៅកំពង់កនឹងវងាប់មកជុំពងកហ្នឹងទៅចមុះហ្នឹងទៅដូចឯងទៅដល់ណាទៅសម្លាប់ដល់ហ្នឹងប៉ណ្ណកោនភិភិច្រើនមីរូបគឺនៅខ្សែនៅក្នុងកំពង់កហ្នឹងវានៅខ្សែតែហ្នឹងណាពេញទៅហ្នឹង ក <Johan> ោសកាដែលងាប់នេះបង្កទៅជាសត្វស្អិតពណ៌សកកជាប់ម្ពុងកណាធ្វើឲ្យស្ទះស្លាប់អូឡ িম্প ិកបាទអាហ្នឹងគឺសំឡាប់ដោយតាមរយៈអញ្ចឹងណាមិនសំឡាប់ដោយតាមរយៈ C ទេអាមួយមួយបាក់តេរីវីរុសខ្លះវាទៅ C សួត C អីអញ្ចឹងតែនេះអត់ទេវាទៅសំឡាប់កោសកាបាទប៉ុន្តែវាក្នុងរឿងវេហៈពេទ្យគ្នាគ្រូថាដូចគ្នាដែលយើងសិក្សាទៅបាទអញ្ចឹងអាហ្នឹងការស្លាប់វាសំឡាប់មនុស្សដោយធ្វើឲ្យស្ទះ បាទដូចស្ទះហើយស្ទះហ្នឹងដូចខ្ញុំបានពន្យល់អញ្ចឹងដោយសារវាទៅបំបំផ្លាញកោសកាកំពង់កោយើងចមុះយើងអញ្ចឹងហើយវាបើកើតទៅជាបេតប៉ောင်းផ្សិតណាផ្សិតហ្នឹងកាលណាកាលណាវាងាប់កោសកានឹងអស់អញ្ចឹងកំពង់កោយើងវារួមតូចណាដោយសារកម្រិតកោសកាងាប់វារឹងវារឹងសអីទេដល់អញ្ចឹងវាអាចនឹងរួមតូចទៅតូចទៅ អឺហើយជាពិសេសវាមានអឺ슬라이មសំបោរអីវាបកកើតទៅជាពេតបោងពេលណាដែលយើងដេកលក់អត់ដឹងខ្លួនណាអឺវាធ្វើទុកហើយហើយអាចស្លាប់អាចស្លាប់ពេលដេកលក់នឹងទៅបងណាអាហ្នឹងជំងឺអាចស្លាប់បើថាភ្យាក់ឡើងកោកអង្គុយផឹកទឹកផឹកអីទៅអាហ្នឹងវាអាចធូរទៅវិញណាអាចធូរវិញហើយប៉ុណ្ណោះអត់ដឹងខ្លួនដេកលក់ទៅបាត់ហើយណាអាហ្នឹងជំងឺហ្នឹងវាចា៎អញ្ចឹងបាទយើងឃើញនេះឃើញទេ មកក្នុងរូបបើសិនដល់បងបងបងប្អូនមិនទាន់មកគ្នាមកក្នុងរូបបាទគ្នានេះបាទមានពេញពង្កសអស្គូសបាទណៃនប៉ៃនៅក្នុងពង្កហ្នឹងគ្នាបាទគ្រូធ្នាក់ណាស់ហ្នឹងគ្រូធ្នាក់ណាស់បាទងាប់អកោសកាហ្នឹងអស់បើកើតផ្សិតពេញពង្កហ្នឹងបាទហើយឥឡូវចូលទៅដល់រោគសញ្ញាឲ្យគាត់បានបញ្យល់ឲ្យមូលហេតុអីបញ្យល់ហ្នឹងណាបាទប្រតិបត្តិនេះມັນវែងគឺໄຂគាត់ទៅឲ្យយល់អញ្ចឹង ណាស់ហើយជាពិសេសដើម្បីបង្ការឬក៏មករੋវិធានការដោះស្រាយបាទឥឡូវចូលទៅដល់ដំណាក់កាលជាបាលសួរថាតើត្រូវព្យាបាលជំងឺខាន់ស្លាក់ហ្នឹងព្យាបាលរបៀបម៉េចបាទជំងឺខាន់ស្លាក់នេះគឺអឺដាច់ខាតត្រូវប្រើប្រាស់អូសុតបាទការណាកើតឲ្យត្រូវប្រើប្រាស់អូសុតបន្ទាន់ព្រោះជំងឺនេះមិនទាន់ណាអញ្ចឹងគឺយើងត្រូវតែប្រើប្រាស់អូសុតដែរអូសុតដើម្បីប្រើប្រាស់ក្នុងការសម្លាប់ពូកបាក់តេរីហ្នឹងគឺមានពូកពេនីស៊ីលីនឬក៏ពូក ពូអេរ៉ូអេរ៉ូដ្រេម៉ាស៊ីនណាអេរ៉ូអេរីដ្រូម៉ាស៊ីនណាពពុអេរីកៅអេរីអេរីដ្រូម៉ាស៊ីនហ្នឹងណាពពុហ្នឹងបពុហ្នឹងវាច្រើនធ្វើទុកក្រពះបន្តិចដែរណាពពុបេនីស៊ីលីនពពុអេរីដ្រូម៉ាស៊ីនហ្នឹងគឺច្រើនធ្វើទុកក្រពះបន្តិចទួចណាមិនអត់ទេអ្នកមានបញ្ហាក្រពះក៏វាចាប់បញ្ហាដែរណាបន្តែគេចបំផុតពីការប្រើរ៉េពពុអឺពពុថ្នាំអង់ទីប៊ីយូទិកអស់ហ្នឹងគឺច្រើនតែ យើងប៉ះពាល់ហើយហើយយើងត្រូវតែប្រើប្រាស់ដើម្បីសំឡាប់ពពុះប៉ាតេរីហ្នឹងថ្នាំអស់ហ្នឹងចឹងហើយអឺប្រើប្រើថ្នាំហ្នឹងអាហ្នឹងចាប់បាច់ទៅប្រើណាសម្រាប់ជំងឺហ្នឹងគឺត្រូវតែប្រើហើយដាច់ខាតត្រូវប្រើឲ្យបានទេបាទដើម្បីសំឡាប់កាលណាសំឡាប់មេរោគអស់ហ្នឹងទៅអឺការការរលាកក៏មិនថយម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចណា បាទប៉ុន្តែអវ័យដែលដែលករណីបន្ទាន់ដូចជាយើងថាអីឥឡូវនៅឆ្ងាយពីពេតណាអានេះចង់ពន្យល់ជូនបងបងប្អូនពលជ្រាបអញ្ចឹងណាក្នុងករណីបន្ទាន់ដូចជាយើងនៅផ្ទះនៅឆ្ងាយស្រុកស្រែចម្ការអីអាហ្នឹងក៏យើងត្រូវយល់បើមិននៅក្នុងករណីយើងបើកអំពុងកមើលហើយឃើញថាវាវារលាកនឹងទទួលចាប់ដាំសអអាហ្នឹងវាចូលខាន់ស្លាក់100%ហើយហើយអឺស្ទុះមករ8បន្ទាន់ ណ៎ប៉ Judite, ុន្តែបជាបញ្ជូនបន្ថែមថាដើម្បីបធូរឬក៏ការពៀនៅរោគសញ្ញាដើម្បីកុំឲ្យគ្រោះថ្នាក់តរនោះអានឹងទីមួយគឺយើងអាចទៅពៀខ្ទឹមសបាទខ្ទឹមសយើងហ្នឹងហ្គាលីកហ្នឹងណ៎ទៅពៀលេបអញ្ចឹងទៅទៅពៀលេបព្រោះខ្ទឹមសហ្នឹងវាមានតួនាទីនៅក្នុងការជួយកាត់បន្ថយណ៎កាត់បន្ថយនៅការរលាកហ្នឹងហើយនឹងកាត់បន្ថយព្រោះពួកមេរោគហ្នឹងទី2អាចប្រើប្រាស់ទឹកម្នាស់ មណោះក៏បានទឹកមណោះបើសិនយើងអត់ប្រើទឹកនេះយើងហូបមណោះនឹងក៏បានដែរដើម្បីជួយកាត់បន្ថយម្យ៉ាងវាជួយកាត់អាអាកំណោកំណោរលាកសសហ្នឹងកុំឲ្យវាក្រាស់ពេកបាទវាជួយកាត់អាកំណោរលាកសសកុំឲ្យក្រាស់ពេកហើយនឹងជួយកាត់អឺកំហាកណាជួយកាត់កំហាកហ្នឹងដើម្បីកុំឲ្យវាបកើទៅជាពេតប៉ោងណាអាហ្នឹងក្នុងករណី យើងនៅឆ្ងាយអីចឹងទៅមិនថានៅឆ្ងាយនៅចិត្តទេបើសិនតែមានជំងឺហ្នឹងគឺត្រូវប្រើហើយអសារប្រើណ៎បើអត់មានខ្ទឹមសទេគឺយើងអាចប្រើប្រាស់ទឹកម្នាស់ណ៎បើមានទឹកម្នាស់យើងអាចប្រើប្រាស់បើមានទឹកម្នាស់ក៏បានឬក៏បែបយ៉ាងនេះខ្ទឹមសក៏បានមួយណាក៏បានដែរបាទយើងប្រើតែមួយណាមួយណាក៏បានដែរបើសិនក្នុងករណីមានជំងឺហ្នឹងហើយណាបាទយើងប្រើដើម្បីកំអយអឺ slash ណា slash a អឺនឹងវាបកកើតទៅជាពេបោងយើងអាចគ្រោះថ្នាក់ណាហើយមួយយ៉ាងវាកាត់អើគេហៅថាសត្វបសសដែលលៀកនៅក្រៅពង្គកនឹងឲ្យវាស្ដើងកុំឲ្យវាក្រាស់តែកាលណាវាក្រាស់វាចាប់ដើមកច្រਾਂទៅច្រਾਂទៅបិទបិទចិត្តពង្គកបាត់ហើយឬក៏មិនតន់ចិត្តយើងនៅដកទាំងខើមបានក៏ដោយប៉ុន្តែបើសិនតែមានស្លេះតទៀតអានោះវាបកកើតទៅពេបោងអានោះគ្រោះថ្នាក់បាត់ហើយណាអញ្ចឹងបាននៅក្នុងកលការអ្នកវិជ្ជាសាស្រ្តគេរកឃើញណាគេឲ្យប្រើណាអញ្ចឹងនឹងយើងយល់ទាំងអស់គ្នាណា បាទបងៗប្អូនៗទាំងអស់យល់ទាំងអស់គ្នាណាហើយអ្វីដែលជាកត្តាសំខាន់ទៀតបើសិនក្នុងករណីដែលយើងចង់រុញលបឿនទៅឆាប់ជាណាអលិកអំពុងកហ្នឹងឲ្យដោយសារប៉ាតេរីប្រភេទណាមួយក៏ដោយណាថ្នាំយើងប្រើទៅអត់ចោលទេតែបើយើងចង់ថាអីឲ្យលោកខ្ញុំចង់ឲ្យវាឆាប់ជាហើយសុខភាពកុំឲ្យវាគ្រោះថ្នាក់អាហ្នឹងគេប្រើផលិតផលហើយ បាទផលិតផលដែលគួរប្រើហ្នឹងណែមានមាន ஸ்ப ីរូលីណាម៉ាកាហ្នឹងអានេះអាហ្នឹងអាហ្នឹងក្នុងករណីដែលយើងចង់ថាអីឥឡូវមានលក្ខធៀបអាហ្នឹងប្រើឆាប់ជាហ្មងអាហ្នឹងគេប្រើផលិតផលនេះផលិតផលនេះប្រើដើម្បីធ្វើយ៉ាងណាដើម្បីពង្រឹងសមត្ថភាពរបស់រាងកាយហ្នឹងឲ្យខ្លាំងជាពិសេសក្នុងនៃពង្រឹងអ៊ីមអ៊ីម يون ស៊ីសទេមរបស់រាងកាយនៅខ្លាំងណែអាហ្នឹងអា ஸ்ப ីរូលីណាម៉ាកាចំណុចទី2គេត្រូវប្រើប្រាស់បពួកទឹកក្លរ៉ូហ្វីល អការប្រើប្រាស់ទឹកខ្លររាវនេះដើម្បីកាត់ស្លេសដូចគ្នាចឹងបាទដើម្បីកាត់ស្លេសហើយម្យ៉ាងធ្វើឲ្យរាងកាយទៅជាអាល់កាឡាញណាកុំឲ្យរាងកាយទៅជាអាស៊ីតណាទី3អ្វីដែលយើងត្រូវប្រើបន្តទៀតគឺមានដូចជាវីតាមីន C វីតាមីន C ហ្នឹងគឺដូចនៅក្នុងមនោសមិនចឹងបាទវីតាមីន C អត់សូវចោលទេព្រោះវីតាមីន C មានតួនាទីនៅក្នុងការ ដែលប្រឆាំងជាមួយនឹងពពក់មេរុប៉ាតេរីដែលបង្កការរលាកផ្សេងផ្សេងមិនថាប៉ាតេរីណាប៉ាតេរីណាទេមេរុណាទេគឺកាលណាមានវីតាមីន C អាអាការៈដែលវាមានសមត្ថភាពបង្កការរលាកនឹងគឺថាមានតិចណែមានតិចណែអញ្ចឹងហើយបាននៅក្នុងគូការมันសូវចោលតហ្មងនៅវីតាមីន C ហើយបើសិនក្នុងករណីយើងមានវីតាមីន C ច្រើនក្នុងខ្លួនណាជំងឺងងាយវាយលុកមកយើងបានជំងឺអីក៏ដោយ ណែអញ្ចឹងហើយបានថាវីតាមីន C នេះគឺមនុស្សគ្រប់គ្នាគួរតែទទួលទានឲ្យបានច្រើនបំផុតណែវីតាមីន C ហ្នឹងគឺសំខាន់ណាស់ណែទឹកម្នាស់ទឹកអឺផ្លែប៉មណែអាហ្នឹងគឺចាំបាច់ហើយអាហ្នឹងគឺសំខាន់ទឹកក្រូចណែដើម្បីយើងគួរទទួលទានឲ្យបានច្រើនបំផុតអាហ្នឹងបើយើងនិយាយពីគោលការណ៍អាហ្នឹងបើសិនមិនចង់កើតដោយជំងឺខាន់ស្លាអីច다មហ្នឹងបើសិននៅក្នុងករណីយើងទទួលទានទឹកម្នាស់ទឹកអឺផ្លែប៉មអី អឺជា ஹோ ហើយវាអត់ងាយកើតចំពោះយើងបានទេណាបើតើវាមានបន្តិចតួចក៏វាមិនអាចបង្កដែរណាអញ្ចឹងហើយបានករណីចាំបាច់គឺវីតាមីនសហ្នឹងបាទអញ្ចឹងផលិតផលហ្នឹងហើយនឹងមួយទៀតនោះគឺទឹកដោះកូនដំបូងទឹកដោះកូនដំបូងឯងពង្រឹងសមត្ថភាពរាងកាយឲ្យប្រកែណាយើងអាចប្រើផលិតផល៤មុខហ្នឹងហើយអូសុតដែលមានដូចជាពេនីស៊ីលីនឬក៏អេរីត្រូម៉េស៊ីនជាដើមលាក់ហ្នឹងគឺប្រើទៅអត់មានទាស់គ្រោះឲ្យគ្នាទេ ណ៎ប្រើប្រើទៅណ៎អត់មានចោតទេឬក៏សុទ្ធផ្សេងផ្សេងដែលប៉ែតឲ្យហ្នឹងយើងប្រើធម្មតាក៏ប៉ុន្តែអវ័យដែលចង់លើកឡើងនេះគឺថាយើងប្រើផលិតផលទៅជាមួយណ៎ប៉ុន្តែការធ្វើតាមការអនុវត្តនៅផ្ទះដោយជិការទទួលទានទឹកផ្លែទឹកប្រនិកមិនអស់បើអត់មានមិនអស់ទេផ្លែប៉មក៏បានបើមិនចឹងទេគ្រូចខ្មាក៏បានអាហ្នឹងស្ថាចូលក្នុងរឿងហ្នឹងហីបើសិនវាអត់មានឧទាហរណ៍ណ៎ យើងអាចទឹកគ្រូចឆ្មាទៅក៏បានទឹកម្នាស់ក៏បានទឹកផ្លែពមក៏បានបើមិនចឹងខ្ទឹមសក៏បានអានឹងត្រូវទទួលទានជារឿយរឿយហើយបើមិនចឹងផឹកមួយថ្ងៃមួយកែវមួយថ្ងៃមួយកែវជាប្រចាំចឹងទៅបាទចឹងនេះជាការលើកឡើងតកតងទៅនឹងជំងឺខាន់ស្លាក់ណាជំងឺខាន់ស្លាក់ជាប្រភេទជំងឺដែលស្ទះបំពង់ខ្យល់បំពង់កនឹងឲ្យមនុស្សស្លាប់បានតាមរយៈពពួកមេរោគប៉ាតេរីដែលបង្កឲ្យមានការរលាកបំពង់កនឹងធ្ងន់ធ្ងរណា បាទអញ្ចឹងបងៗប្អូនៗមើលថាកូនចៅអីយើងបើកគំពងកមើលបើមិនក្នុងករណីវិធ្ងន់ធ្ងរអានឹងយើងរอសេវាបន្តណាបាទហើយមិនថាជំងឺខាន់ស្លាក់នេះជំងឺរលាកគំពងកអីទូទៅបើថាមើលទៅវាមិនជាទេរត់មករកក្រុមហ៊ុន EMC ណាក្រុមហ៊ុន EMC ជឿជាក់ថាអាចជួយណ៎បងៗប្អូនៗលោកតាលាយបានតាកតោងនឹងជំងឺរាមរៃទូទៅមិនថារឿងខាន់ស្លាក់ទេបើនៅក្នុងប្រធានបត់យើងនិយាយបើរឿងខាន់ស្លាក់បាទ បាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណឹងជួបគ្នានៅព្រឹត្តិការណ៍បတ်ក្រោយទៀតបាទគឺក្រុមព្រឹត្តិការណ៍ដែលខ្ញុំលើកឡើងផ្ដាល់ជាចំណេះដឹងចែកជូនជាព័ត៌មានទៅដល់បងប្អូនលោកតាលាយគុំភ្លេចជួយ share video ហ្នឹងតតគ្នាបាទតតគ្នាក្នុង YouTube ក៏ចឹងបាទជួយ share តតគ្នាផងបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាប៉ុណ្ណេះបាទជួបគ្នានៅព្រឹត្តិការណ៍ក្រោយក្រោយទៀតបាទ